ដីទំហំ៧៤៥ហិកតាស្ថិតនៅក្នុងឃុំស្រែចាក្នុងឃុំពីទ្រូស្រុកឈ្នួលខេត្តក្រចេះត្រូវបានប្រជាពលរដ្ឋចំនួន ហើយពួកគាត់រស់នៅពឹងផ្អែកលើដំណាំវិលជុំជាលក្ខណៈប្រប្រែងនេះជនជាតិដើមភាគតិចដូចជាធ្វើស្រែដាំស្វាយចន្ទីចេកដំឡូងនិងបោចវល្លិជាដើមការពីថ្ងៃទី២៧ខែឧសភាឆ្នាំ២៨លោកអភិបាលខេត្តក្រចេះខំភឿននិងប្រធានគណៈកម្មការសូរិយោដីខេត្តម៉ាន់សុផាតបានចុះហត្ថលេខាយល់ព្រមជួលដីចំនួននោះរយៈពេល90ឆ្នាំឲ្យទៅក្រុមហ៊ុនកសិកម្ម នៅក្នុងខែសីហាក្រុមហ៊ុន CIV បានជួសឆាយផ្នែកខ្លះនៃដីចំនួននោះហើយក៏មានការចរចារវាងអ្នកតំណាងសហគមន៍ក្រុមហ៊ុន CIV និងអាជ្ញាធរស្រុកតែគ្មានលទ្ធផលជាផ្លែផ្កាឡើយនៅថ្ងៃទី5ខែតុលាដំណាំរបស់ប្រជាពលរដ្ឋត្រូវបានបំផ្លិចបំផ្លាញនៅគ្រឿងចាក់មានហេតុតាមកើតឡើងដោយមានក្រុមហ៊ុនទៅរំលោភបំពានដីគៀមគៀតតាមហេតុតិចតាំងដោយរបៀបការផ្តល់ព័ត៌មានតាមរយៈសហគមន៍ ក៏ផ្តល់ព័ត៌មានមកឲ្យថាថ្ងៃនេះថ្ងៃនេះត្រូវបានសហការគ្នាដើម្បីធ្វើការទប់ស្កាត់ចំពោះការឈូសឆាយរបស់ក្រុមហ៊ុនហើយដូចនេះពេលនោះគឺក្រុមហ៊ុនបានចុះទៅឈូសឆាយនោះគឺមិនបានអនុវត្តតាមគោលការណ៍របស់រដ្ឋាភិបាលមិនចុះទៅអនុវត្តឬក៏អភិវឌ្ឍនៅកន្លែងណាមួយត្រូវតែមានការសិក្សាពីផលប៉ះពាល់ហើយត្រូវតែមានការឯកភាពមានការចូលរួមពីប្រជាពលរដ្ឋ ដូច្នេះពេលនេះគឺក្រុមហ៊ុនបានទៅឈូសឆាយនឹងអត់មានការសិក្សាជាមុនហើយក៏អត់មានការចូលរួមពីប្រជាពលរដ្ឋដែរចឹងបានជាមានផលប៉ះពាល់ការឈូសដីដំឡូងរបស់គាត់ការឈូសដីស្រែរបស់គាត់ហើយពិសេសពេលដែលគាត់កំពុងតែដំដំណាំហើយឈូសដំណាំរបស់គាត់ចេញ ជាពលរដ្ឋមកពីគ្រប់ទិសទីបានធ្វើដំណើរទៅកាន់ដីចំនួនដើម្បីបញ្ឈប់សកម្មភាពឈូសឆាយរបស់ក្រុមហ៊ុនពេលនោះពេលដែលយើងឈានទៅជាពលរដ្ឋធានតដល់ជំនាញទីមួយគឺបានជួបលេខហ្នឹងដែលគេគណៈការពារប៉ុន្តែដោយគេជាឯកសណ្ឋានមិនជាឯកសណ្ឋានយ៉ាងស្រុងទេមានអាវសិវិលមកកណ្ដាប់ជាអាវយឺត ក៏សោះហើយក៏គេជាថាអានទីនេះហើយមានការពុតអាការបាយបាត់នឹងដែរប៉ុន្តែក្នុងនោះក៏គេមានអារម្មណ៍មួយគេគាំទ្រវិជាបរិបត្តិដែរហើយគេនឹងធានាថាគេនឹងទៅខត់អត្រាមុនវិជាបរិបត្តិដែរដើម្បីឲ្យចូលមកកន្លែងបញ្ឈប់ការឈឺឆាយទៅដល់មកឡាមហានទៅបើហេតុមិនរួមមកកាលថ្ងៃបានក្រុមកម្លែងនេះ គ្រឿងចក្រត្រូវបានដកចេញ ហើយយើងមានសំអាងមួយថាយើងនឹងមានសង្ឃឹមថាអ្វីដែលយើងនិយាយគ្នាផ្សាយវាអត់ទឹកប្រកបដោយការថតរូបភាពពិតទេ
ដោយសារតែមិនមានផ្លែផ្កាក្នុងការចរចាជាមួយអាជ្ញាធរនៅថ្ងៃទី9ខែតុលាឆ្នាំ2008អ្នកដំណើរសហគមន៍ចំនួន5នាក់បានធ្វើដំណើរទៅទីក្រុងភ្នំពេញដើម្បីដាក់ពាក្យបណ្ដឹងរួមជាមួយនឹងអ្នកដំណាងសហគមន៍មកពីដប់ខេត្តផ្សេងទៀតដែលប្រជុំមុខនឹងការរំលោភយកដីធ្លីដូចគ្នានេះពាក្យបណ្ដឹងត្រូវបានដាក់ទៅក្រសួងកសិកម្មនិងខុទ្ទកាល័យសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនមកទល់ពេលនេះពុំមានការឆ្លើយតបនឹងដំ
nâng plon hai trâu ban tà la ca khao hao đàm bài sát xuân nâu tà la ca ca biết ngay tị đọc rộng bì khai với chì ca chân nằm bì bò rộng bài ni. Thank you.